បើយើងមិនដែលបណ្តោយអ
ឲ្យខ្លួនលងជ្រៅចំពោះកំហុសតូចតាចដែលប្រឹងព្យាយាមលាក់បាំងនៅថ្ងៃណាមួយវានឹងទាញទម្លាក់យើងឲ្យធ្លាក់នៅក្នុងស្ថានភាពងងឹតនៃគំនិតដែលគ្មានពន្លឺអ្វីសោះ3កែប្រែកំហុសបន្ទាប់ពីយើងបានសិក្សារៀនសូត្រពីកំហុសកន្លងមកនឹងបានទទួលស្គាល់ការបាត់ហើយវាជាពេលវេលាដែលត្រូវកែប្រែកំហុសម្ដងអ្នកដទៃអាចមើលឃើញកំហុសយើងច្រើនជាងយើងមើលឃើញពីកំហុសខ្លួនឯងមែនប៉ុន្តែមិនមែននរណាម្នាក់ដែលអាចជួយកែប្រែកំហុសរបស់យើងបានទេកែប្រែបានឬមិនបានគឺអាស្រ័យលើខ្លួនយើងផ្ទាល់គេមានច្បាប់ដើម្បីដាក់ទោសចំពោះអ្នកដែលប្រព្រឹត្តខុសប៉ុន្តែគ្មាននរណាម្នាក់អាចមានសិទ្ធិមកដាក់ទោសដាក់ទណ្ឌកម្មចំពោះយើងក្នុងការកែប្រែកំហុសរបស់យើងខ្លួនឯងនោះទេវាទាមទារឲ្យយើងធ្វើចេញពីចិត្តខ្លួនឯងទាំងស្រុងការសន្យាចំពោះអ្នកដទៃក្នុងការកែប្រែកំហុសវាមិនមានប្រយោជន៍អ្វីទេប្រសិនបើយើងមិនបានតាំងចិត្តថានឹងកែប្រែផងនោះព្រោះនៅថ្ងៃណាមួយខាងមុខយើងនឹងធ្វើខុសម្ដងទៀតពេលដែលគ្មាននរណានៅចាំសង្កេតពីអ្នកជើងនៅពេលដែលកំហុសទាំងឡាយត្រូវបានកែប្រែអ្វីដែលយើងទទួលបានគឺបទពិសោធន៍ដ៏អស្ចារ្យដែលត្រូវយកមកប្រើប្រាស់ពេញមួយជីវិត3 4 កុំសាកំហុសលើរឿងដដែលគួរតែចង់ដានចាស់កុំខុសលើរឿងដដែលកុំអាងចំពោះការប្រាពាកសុំទុកនិងកំអាងលើការសន្យាពីព្រោះវាជួយឲ្យយើងមិនបានទេបើសន្យាហើយត្រូវគោរពតាមសន្យានោះផងលិតតែត្រូវគោរពចំពោះខ្លួនឯងខុសលើកទី1វាជាកំហុសតែខុសលើកទី2និងលើកទី3វាជាជំរើសរបស់យើងដើម្បីកាត់បន្ថយឬជៀសវាងចំពោះការធ្វើនៅកំហុសដដែលយើងក៏បីត្រូវបង្កើតសំណួរនៅក្នុងខួរក្បាលខ្លួនឯងសិនមុនពេលចាប់ផ្ដើមធ្វើអ្វីមួយចេញមកវាពិតជាសំខាន់ណាស់ដែលយើងត្រូវចោទសួរចំពោះខ្លួនឯងនៅសំណួរខ្លះៗមុនពេលយើងចាប់ផ្ដើមធ្វើអ្វីមួយហេតុអ្វីយើងត្រូវធ្វើវាតើយើងគួរធ្វើវាឬអត់តើវាមានប្រយោជន៍ទេឬចាំបាច់ដែរឬទេវាប៉ះពាល់អ្វីខ្លះទេក្នុងភាពជាមនុស្សអ្វីដែលសំខាន់បំផុតគឺយើងត្រូវចេះទទួលស្គាល់កំហុសខ្លួនឯងនិងផ្ដល់ការអភ័យចំពោះកំហុសរបស់អ្នកដទៃមនុស្សដែលមានទំនួលខុសត្រូវម្នាក់គេនឹងមិនទម្លាក់កំហុសទៅលើអ្នកដទៃទេប៉ុន្តែគេនឹងរួមចំណែកទទួលខុសត្រូវចំពោះបញ្ហាដែលបានកើតឡើងសូមធ្វើជាមនុស្សដែលចូលចិត្តសម្លឹងរកមើលកំហុសរបស់ខ្លួនឯងឲ្យបានច្រើនជាងការរងចាំចាប់កំហុសរបស់អ្នកដទៃព្រោះថាកំហុសរបស់យើងវាសំខាន់ណាស់ដើម្បីទទួលស្គាល់រៀនសូត្រកែប្រែនិងជៀសវាងទៅថ្ងៃក្រោយកុំឲ្យចង់ដានចាស់ហើយវារឹតតែសំខាន់ដែលយើងត្រូវចម្រាញ់វាឲ្យកើតចេញជាមេរៀនសម្រាប់រៀនសូត្រពេញមួយជីវិតរបស់យើងបាទអត្ថបទនេះចប់ហើយគឺទៅប៉ុណ្ណឹងទេហើយអត្ថបទនេះគឺមានចំណងជើងថាពីរៀនទូសពីកំហុសមេរៀនពីកំហុសមេរៀនពីកំហុសអត្ថបទនេះដែរគឺបានអានចេញពីសៀវភៅវិញ្ញាសាជីវិតសៀវភៅនេះគឺថាអ្នកនិពន្ធសេតហថាហើយកូនចាប់មាសក
កូនចាប់មានអត្ថបទគាត់ល្អល្អតាហើយដាក់សម្រួលហ្នឹងជាបានសាងបានសំពូនចង់អានខ្លួនឯងអាចរកទិញបានវិញបានលៃផ្សេងផ្សេងហើយសូមអរគុណទៅចំពោះការអានដែលមានការខកខ្លះរកដាក់ដកខ្លះអត់ល្អតែមើលវីដេអូក្រោយព្យាយាមអានឲ្យល្អបន្តិចភាសាឡើងវាបិទភ្លឺនៅពីដេកទៅវាអត់ស្លាស់វាស្អប់ស្អប់យកពួកស្អប់ស្អប់ចឹងសម្លេងវាល្អអានវាល្អបាទយើងមានតែប៉ុណ្្នឹងទេក្នុងវីដេអូនេះចង់ផ្សាយបងប្អូនពីអត្ថបទមេរៀនពីកំហុសនៅវីដេអូក្រោយយើងនឹងជួបគ្នាអំពីមេរៀនមួយទៀតគឺគ្មាននរណាគេស្មោះត្រង់យើងរហូតទេបាទអញ្ចឹងវីដេអូក្រោយយើងជួបគ្នាអំពីមេរៀនមួយទៀតវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសូមជម្រាបលាទាំងអស់គ្នាបាយបាយ